ពុកម៉ែបងប្អូនចំណុចនេះបាទមីហុងជួបអ្នកគុណណាចាស់បាទជាមួយខ្ញុំបាទតើមួយតាក់ទ័រ57សេរីកុងហើមនេះ model សេរីដាច់លក់ដាច់បំផុតបងប្អូននេះទៅលើ model សេរីនេះគឺមានពីរប្រភេទបងប្អូនទៅលើកង់ហើមនិងកង់ស្គមគឺប្រភេទកង់កាប់និងកង់ហើមនោះសម្រាប់ធ្វើស្រែជាមួយចំការហើយពេញនិយមបងប្អូននៅខាងបងឃ្មុំហើយនិងខាងក្រូចឆ្មាបងប្អូននេះកង់ធំប្រើជាមួយស្ថានភាពដីមានការប្រៀបជាមួយគប់នេះបាយតែមួយសពពីរសពស្អាតបងប្អូនហើយ បន្ទាប់ពីការប្រើប្រាស់វិញសាច់ប្រើម៉ាស៊ីននេះចូល1000ម៉ោងជាងហើយបើប្រើរយៈពេលជិត2ឆ្នាំបងប្អូននេះដៃជើងអែមស្អាតណានេះចង់បងប្អូនមានចំណាប់អារម្មណ៍ចង់បានទៅលើច្រូតឬក៏តាក់ទ័រតាក់ទងតំណខ្ញុំបាទតំណាងនៃលោកគ្រូឃុំមេហុងអរគុណបងប្អូន។